ចាសសូមគោរពនិងជម្រាបសួរដល់អស់លោកស្រីទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម Facebook និងបងប្អូនប្រជាពលរដ្ឋកម្ពុជាទាំងមូលនិងបងប្អូនប្រជាពលរដ្ឋកម្ពុជាដែលរស់នៅប្រទេសនានាចាសសម្រាប់ថ្ងៃនេះផងដែរអ្នកគ្រូសាលីការជូនពរឆ្នាំថ្មី សម្រាប់អស់លោកលោកស្រីទាំងអស់គ្នាដែលកំពុងទស្សនាឬអ្នកដែលមិនទស្សនាចា៎គឺសាលីនឹងក្រុមគ្រួសារចា៎សូមជូនពរឆ្នាំថ្មីសិរីមង្គលនិងសិរីសួស្តីដល់បងប្អូនប្រជាពលរដ្ឋឲ្យមានសុខភាពល្អសំណាងល្អប្រកបអាជីវកម្មរកស៊ីមានបានចា៎កុំឲ្យស្គាល់ពាក្យថាសិរីបវរថ្មីសម្បូរហូរហៀ មន្តាជាភោគទ្រព្យសម្បត្តិទាំងឡាយមាសប្រាក់កែវកងទាំងឡាយដែលអស់លោកលោកស្រីទាំងអស់គ្នាកំពុងតែស្វែងរកកំពុងតែធ្វើអាជីវកម្មបច្ចុប្បន្នសូមឲ្យព្រះជាម្ចាស់ប្រទានពរឆ្នាំថ្មីដល់អ្នកទាំងអស់គ្នាឲ្យមានតែសុខភាពល្អមានមាសប្រាក់ចាយមិនអស់ហើយវាដែលសំខាន់សូមឲ្យទាំងអស់គ្នាមានសុខភាពរឹងមាំជៀសផុតពីជំងឺ โควิดดับประมวลได้ยังกำปองแต่บารมไงนี้พองแดนในครูสลีส้มจุนโปอ้อยเนี่ยต่างอักเนียเมียนแต่สักได้ซอกครบทิกเวียเรตรัยหนึ่งครบเปย์เวียเรตรัยนะจ๊ะสำหรับไงนี้สลีหนึ่งครมครัวซาส้มจุนโปเนี่ยต่างอักเนียให้จ่าเอาคุณให้จุบเรียบเรียจ้ะ